ឥឡូវនេះខ្ញុំបានចិនមកជួបជាមួយនឹងអស់លោកលោកស្រីបងប្អូនទៀតហើយចាស់គាត់ថាអីប្រែកលាយលឿនមែនចាស់តើតលឿនចឹងបានកូនសុភាពការឥឡូវនេះខ្ញុំសូមជូនបទចម្រៀងចាហឹមស្អាតអស់តើបិញចិត្តបបណ្ណនេះមើលតើចាស់ទឹកហូរឆ្ងាយ Thank you.